ត្រឹមម៉ោង8ព្រឹកថ្ងៃអាទិត្យទី25ខែមេសាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់7147លានអ្នកហើយក្នុងនោះមានអ្នកស្លាប់ចំនួនជាង3លាន110,000អ្នកនិងជាសះស្បើយឡើងវិញជាង124,069,000អ្នកយោងតាមតំណែងពីកិច្ចហតពัวអន្តរជាតិ Worldometer បានបង្ហាញថាការរីករាយបាននៃជំងឺ Covid-19 នៅតែមានសភាពស្រួចស្រាវ ចំនួនអ្នកឆ្លងនឹងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហតរណរដីកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ19ច្រើនជាងគេសហតរណរដីមានអ្នកឆ្លងជំងឺកូវីដ19ចំនួន32លាន758,953អ្នកស្លាប់ចំនួន58,50880អ្នកនិងជាសះស្បើយចំនួន25លាន339,874អ្នកដល់ឡែកប្រទេស ชนในចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ Covid-19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លង16,951,769អ្នកស្លាប់ចំនួន19,2310អ្នកនិងជាសះស្បើយ14,758,081អ្នក ប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លង14លាន38215អ្នកស្លាប់ចំនួន389609អ្នកនិងជាសះស្បើយ12លាន7566772អ្នក